បាទរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Marie Payne បញ្ជាក់ជំហររបស់រដ្ឋាភិបាលអូស្ត្រាលីថារដ្ឋាភិបាលនេះនឹងមិនអនុញ្ញាតឲ្យមានសកម្មភាពគំរាមកំហែងដល់សហគមន៍ខ្មែរនៅអូស្ត្រាលីបានជាដាច់ខាត We are concerned about suggestions យើងយកចិត្តទុកដាក់ចំពោះការលើកឡើងដែលថាមានបុគ្គលមួយចំនួនកំពុងបង្កភាពគំរាមកំហែងលើទឹកដីអូស្ត្រាលីហេតុដូច្នេះហើយតើបយើងលើករឿងនេះទៅប្រាប់របបលោកហ៊ុនសែនយើងបានបញ្ជូនសារគម្រាមកំហែងទាំងអស់នេះទៅដល់សមាជិកអូស្ត្រាលីរួចរាល់អស់ហើយបាទថ្លែងនៅក្នុងសវនកម្មរបស់គណៈកម្មាធិការកិច្ចការបរទេសការពារជាតិនិងច្បាប់ពាណិជ្ជកម្មរបស់ព្រឹទ្ធសភាអូស្ត្រាលីកាលពីថ្ងៃទី25ខែតុលាកន្លងទៅនេះអ្នកស្រី Marie Payne បញ្ជាក់ថារដ្ឋាភិបាលអូស្ត្រាលីបានលើកយកបញ្ហានេះទៅជម្រាបឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅទីក្រុងកុងបេរ៉ាកាលពីថ្ងៃទី21ខែសីហានិងជម្រាបទៅរបបលោកហ៊ុនសែនតាមរយៈស្ថានទូតអូស្ត្រាលីនៅភ្នំពេញកាលពីថ្ងៃទី19ខែកញ្ញាកន្លងទៅនេះបាទការគម្រាមកំហែងរបស់មន្ត្រីរបបលោកហ៊ុនសែនមកលើសហគមន៍ខ្មែរនៅអូស្ត្រាលីកើតមានឡើងតាំងពីសារគម្រាមរបស់លោកហ៊ុនសែនដែលថានឹងតាមវាយដល់ផ្ទះអ្នកដែលហ៊ានធ្វើបាតកម្មនិងដុតទីងមួងគាត់កាលពីខែមីនាមុនដំណើរទស្សនកិច្ចរបស់លោកទៅចូលរួមជំនួបកំពូលអាស៊ានអូស្ត្រាលីសារគម្រាមដទៃទៀតមានតាមរយៈលិខិតអនាមិកដែលគម្រាមសម្រាប់តម្រងរាជខ្មែរអូស្ត្រាលីដែលកំពុងចូលនិវត្តគឺលោកហុងលីមប្រធានសមាគមខ្មែរគឺលោកជាយូហននិងភរិយាលោកបណ្ឌិតកែមលីគឺអ្នកស្រីប៊ូរចនានិងពលរដ្ឋខ្មែរដទៃទៀតមិនតែប៉ុណ្ណោះការពង្រីកបណ្ដាញគណៈបកប្រជាជនកម្ពុជានៅអូស្ត្រាលីដូចជាការបង្ខំឲ្យនិស្សិតខ្មែរចូលជាសមាជិកបកនិងវត្តមានរបស់មន្ត្រីរបបលោកហ៊ុនសែននិងក្រុមគ្រួសារនិងការកោកើតទ្រព្យសម្បត្តិយ៉ាងសម្បើមនៅទីនោះក៏បង្កការគំរាមកំហែងដល់សហគមន៍នេះយ៉ាងខ្លាំងដែរអាស៊ីសេរីនៅមិនទាន់អាចតាក់ទងសុំការបំភ្លឺពីស្ថានទូតខ្មែរនៅអូស្ត្រាលីបាននៅឡើយទេក្នុងសវនកម្មចំពោះមុខគណៈកម្មាធិការព្រឹទ្ធសភាដដែលមន្ត្រីអូស្ត្រាលីក៏បានប្រាប់ឲ្យដឹងថាអនុសារណៈយោគយល់គ្នាពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងបញ្ជូនជនភៀសខ្លួនពីប្រទេសអូស្ត្រាលីមកកាន់កម្ពុជាត្រូវបានបញ្ចប់តាំងតែពីខែកញ្ញាមកម្លេះអាស៊ីសេរីនៅមិនទាន់អាចសុំការបំភ្លឺបន្ថែមពីមន្ត្រីរបបលោកហ៊ុនសែនបាននៅឡើយទេលើបញ្ហានេះបាទទោះជាយ៉ាងនេះក្តីលោកហុងលីមមានសុតិធិនិយមថារដ្ឋាភិបាលអូស្ត្រាលីនឹងមិនបន្តកិច្ចព្រមព្រៀងជាមួយរបបលោកហ៊ុនសែនទៀតទេដោយសារតែមានសម្ពាធពីគ្រប់ទិសទីជុំវិញការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជានោះបាទអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រកាសនៅក្នុងប្រព័ន្ធ Telegram នៅថ្ងៃទី1ខែវិច្ឆិកានេះថារបបឯកបករបស់លោកនឹងមិនអនុវត្តតាមការទាមទាររបស់គណៈកម្មាធិការសិទ្ធិមនុស្សនៃសហភាពអន្តរសភា IPU ជាដាច់ខាតដែលស្នើឲ្យដោះលែងលោកកឹមសុខានិងបើកឲ្យគណៈបកសង្គ្រោះជាតិមកប្រគួតប្រជែងនយោបាយឡើងវិញនោះលោកសុកអេសានប្រតិកម្មថាគណៈកម្មាធិការសិទ្ធិមនុស្សនេះគ្រាន់តែជាអង្គការចាត់តាំងមួយបម្រើនយោបាយនិងមនោគមវិជ្ជាអន្តរជាតិណាមួយតែប៉ុណ្ណោះហើយអះអាងថារបបឯកបករបស់លោកកើតចេញពីការបោះឆ្នោតត្រឹមត្រូវមានឯករាជ្យអធិបតេយ្យភាពពេញលេញមិនខ្ចីយកត្រចៀកស្ដាប់និងយកភ្នែកមើលសេចក្តីថ្លែងការណ៍របស់ IPU ឡើយកាលពីថ្ងៃទី18ខែតុលាសហភាពអន្តរសភា IPU បានថ្កោលទោសរបបលោកហ៊ុនសែនដោយសារតែការរំលោភសិទ្ធិតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិយ៉ាងធ្ងន់ធ្ងរហើយសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនិងសិទ្ធិបង្កើតអង្គការសមាគមសិទ្ធិជួបជុំគ្នាដើម្បីតវ៉ាដោយសន្តិវិធីក៏ត្រូវបានរំលោភបំពានខ្លាំងក្លាសេចក្តីថ្លែងការណ៍ IPU មាន12ចំណុចក្នុងនោះអង្គការនេះបានជំរុញសារជាថ្មីឲ្យរបបលោកហ៊ុនសែនពិនិត្យនិងអនុវត្តក្នុងនោះមានទៀមទាឲ្យគណៈបកសង្គ្រោះជាតិនិងមន្ត្រីបកនេះទាំង118រូបធ្វើនយោបាយបានឡើងវិញដោះលែងលោកកឹមសុខាជាបន្ទាន់ដោយគ្មានលក្ខខណ្ឌលោកសុកអេសានអះអាងថាដំសហភាពអន្តរសភា IPU មិនមែនជាចាវាយឬក៏ជាថៅកែរបស់កម្ពុជាឡើយដូច្នេះសេចក្តីសម្រេចនេះមិនខ្មេះទេហើយអត់បានការឡើយរបបលោកហ៊ុនសែនកាលពីពេលថ្មីៗនេះក៏បានព្រមានដកខ្លួនពីសមាជិកភាពនៃសហភាពអន្តរសភា IPU នេះផងដែរ
បាទលោកអ្នកនាងជាទីមេត្រីអង្គការសង្គមស៊ីវិលចំនួន42ស្ថាប័នទទូចឲ្យអាជ្ញាធរចាត់វិធានការជាបន្ទាន់ដើម្បីធានាឲ្យមានការស៊ើបអង្កេតប្រកបដោយប្រសិទ្ធភាពឯករាជ្យនិងតម្លាភាពលើករណីឃាតកម្មលើអ្នកកាសែតក្នុងសេចក្តីថ្លែងការណ៍រួមគ្នានៅថ្ងៃទី1វិច្ឆិកាក្នុងទិវាអន្តរជាតិបញ្ចប់និទានភាពលើឧក្រិដ្ឋកម្មប្រឆាំងអ្នកសារព័ត៌មានអង្គការសង្គមស៊ីវិលទាំងនេះបញ្ជាក់ថាគិតតាំងពីឆ្នាំ1994មកយ៉ាងហោចណាស់មានអ្នកសារព័ត៌មានចំនួន13នាក់ត្រូវបានគេសម្លាប់នៅក្នុងពេលបំពេញបេសកកម្មយកព័ត៌មានតែមកទល់ពេលនេះឃាតករទាំងនោះមិនទាន់ត្រូវបានអាជ្ញាធរកម្ពុជារកឃើញឬចាប់ខ្លួនបាននៅឡើយអ្នកសារព័ត៌មានទាំង13នាក់ដែលឃាតករសម្លាប់នោះមានជាអាចលោកអ៊ូសារឿនជួជាថារិទ្ធខឹមសម្បូនិងលោកហងសេរីឧត្តមជាដើមអូក្រិតជកម្មប្រឆាំងអ្នកសារព័ត៌មានគឺជាការគំរាមកំហែងយ៉ាងពិតប្រាកដជនរងគ្រោះទាំង13នាក់នេះមាន5នាក់ធ្វើការឲ្យកសែតរិះគន់គណៈបកកណ្ដាលអំណាចនិង7នាក់ផ្សេងទៀតធ្វើការបែបស៊ើបអង្កេតនិងរាយការណ៍អំពីអំពើពុករលួយពាក់ព័ន្ធនឹងបុគ្គលជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលនិងស្ថាប័នយោធាក្នុងចំណោមទាំង13ករណីគឺមាន11ករណីពុំមានជនណាម្នាក់ត្រូវបានគេកាត់ទោសពីបទឃាតកម្មលើអ្នកសារព័ត៌មានទាំងនោះឡើយហើយករណីចំនួន7ក្នុងចំណោម13គ្មានជនសង្ស័យណាម្នាក់ត្រូវបានគេចាប់ខ្លួននិងហៅជនសង្ស័យយកទៅសួរចម្លើយនោះដែរអង្គការសង្គមស៊ីវិលទាំង42លើកឡើងទៀតថានិទានភាពឬភាពគ្មានទោះបីនៅកម្ពុជាមិនមែនមានត្រឹមតែជាការវាយប្រហារទៅលើអ្នកសារព័ត៌មានប៉ុណ្ណោះទេគឺការខ្វះការស៊ើបអង្កេតម៉ត់ចត់តម្លាភាពឯករាជ្យនិងមិនលំអៀងនេះក៏កើតមានឡើងលើសកម្មជនបរិស្ថានលោកឈុតវុធីប្រធានសហជីពលោកជាវិជានិងលោករស់សវណ្ណរេតអ្នកវិភាគនយោបាយលោកបណ្ឌិតកែមលីនិងមនុស្សមួយចំនួនទៀតដែរអាស៊ីសេរីនៅមិនទាន់អាចសុំការឆ្លើយបំភ្លឺបន្ថែមអំពីបញ្ហានេះពីអ្នកនាំពាក្យក្រសួងយុត្តិធម៌ឬអ្នកនាំពាក្យក្រសួងមហាផ្ទៃបាននៅឡើយទេនៅថ្ងៃទី1ខែវិច្ឆិកានេះលោកនាយកទីមេត្រីអង្គការសិទ្ធិមនុស្សលីកាដូរកឃើញថាសភាពចង្អៀតណែនក្នុងពន្ធនាគារបានក្លាយជាបញ្ហាមួយដ៏សំខាន់ដែលបង្កផលប៉ះពាល់ដល់សិទ្ធិអ្នកជាប់ឃុំនិងផ្ដល់ផលវិបាកដល់មន្ត្រីពន្ធនាគារនិងសង្គមទាំងមូលសេចក្តីថ្លែងការណ៍របស់អង្គការលីកាដូចេញផ្សាយនៅរសៀលថ្ងៃទី1វិច្ឆិកានេះឲ្យដឹងថាពន្ធនាគារចំនួន18ក្នុងចំណោម28កន្លែងនៅទូទាំងប្រទេសដែលអង្គការនេះបានឃ្លាំមើលមានអ្នកជាប់ពន្ធនាគារច្រើនជាង 1/3 គឺជាអ្នកដែលត្រូវបានឃុំខ្លួនបណ្ដោះអាសន្នរងចាំសវនាការច្បាប់មិនអនុញ្ញាតឲ្យឃុំខ្លួនជនជាប់ចោតលើសរយៈពេល22ខែនោះឡើយមន្ត្រីអង្គការលីកាដូលោកអំសំអាតថ្លែងថាស្ថានភាពចង្អៀតណែនក្នុងពន្ធនាគារនេះកើតឡើងក្រោយពេលមានយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀននិងមានការអនុវត្តនីតិវិធីឃុំខ្លួនបណ្ដោះអាសន្នដែលមិនចាំបាច់ជាច្រើនករណីលោកបន្តថាស្ថានភាពចង្អៀតណែនបែបនេះប៉ះពាល់ដល់សិទ្ធិអ្នកជាប់ឃុំយ៉ាងធ្ងន់ធ្ងរហើយក៏បង្កការលំបាកដល់មន្ត្រីពន្ធនាគារផងដែរដោយសារតែកន្លែងនៅកន្លែងដេកហ្នឹងវាមានភាពចង្អៀតណែនហើយអ្នកទោសខ្លះអាចផ្លាស់ប្ដូរវេនគ្នាគេហើយការចេញចូលយកខ្យល់អាកាសហ្នឹងក៏វាអត់គ្រប់គ្រាន់ដែរវាត្រូវប្ដូរវេនគ្នាហើយតកតនឹងសម្ភារៈប្រកាសដូចជាម្ហូបអាហារក៏ត្រូវខ្វះខាតផងដែរហើយបញ្ហាស្ត្រីដែលមានកូនរស់នៅតាមដាយទីទៀតបងហ្នឹងគឺមានការកើនឡើងបច្ចុប្បន្នគឺមានស្ត្រីច្រើនដែលមានកុមារតូចតាមដាយដែលរស់នៅក្នុងពន្ធនាគារក្រោមអាយុ3ឆ្នាំហ្នឹងហើយមួយទៀតគឺស្ត្រីដែលមានផ្ទៃពោះក៏ត្រូវមានផលលំបាកផ្នែកសុខភាពហើយនឹងស្ត្រីដែលពោះឲ្យសម្រាលកូនហ្នឹងក៏ត្រូវទទួលរងនៅបញ្ហាសុខភាពដែរបានណែនាំពីអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសាវណ្ណាធ្លាប់ទទួលស្គាល់ថាពន្ធនាគារពិតជាមានសភាពចង្អៀតណែនខ្លាំងពិតប្រាកដមែនលោកអំសំអាតបន្តថាដំណោះស្រាយរឿងនេះគឺត្រូវតុលាការដោះលែងជនជាប់ចោតមួយចំនួនឲ្យនៅក្រៅឃុំបណ្ដោះអាសន្នដោយភ្ជាប់នៅលក្ខខណ្ឌចាំបាច់នានារហូតដល់ថ្ងៃសវនាការជំនុំជម្រះរឿងក្តីបាទអង្គការសិទ្ធិមនុស្សលីកាដូអះអាងថាការប្រើប្រាស់នីតិវិធីដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នឲ្យបានត្រឹមត្រូវចំពោះបទល្មើសដែលមិនមានហិង្សានិងផ្ដល់ប្រយោជន៍ជាច្រើនដល់ប្រព័ន្ធយុត្តិធម៌ព្រហ្មទណ្ឌទាំងមូល
បាទលោកអ្នកនាងជាទីមេត្រីប្រធានចលនាសង្គ្រោះជាតិនៅប្រទេសជប៉ុនលោកហៃវ៉ាន់ណាស្នើអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិគឺអ្នកស្រីរូណាស្មីតឲ្យស៊ើបអង្កេតសម្លេងបែកធ្លាយដែលគេសង្ស័យថាជាសម្លេងរបស់អ្នកនាំពាក្យនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរលោកហៃវ៉ាន់ណាលើកឡើងបែបនេះនៅក្នុងលិខិតចំហមួយដែលលោកផ្ញើទៅកាន់អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិអ្នកស្រីរូណាស្មីតនៅថ្ងៃទី1ខែវិច្ឆិកានេះលោកហៃវ៉ាន់ណាបានស្នើបន្តទៀតថាប្រសិនបើរកឃើញថាសម្លេងបៃធ្លីនោះពិតជាសម្លេងរបស់លោកហេងសួរពិតប្រាកដមែននោះសូមឲ្យអ្នកស្រីរូណាស្មីតជួយគ្រប់គ្រងដើម្បីដាក់ពាក្យប្តឹងប្រឆាំងបុគ្គលនេះទៅតុលាការបណ្ដាប្រទេសមួយចំនួននិងតុលាការអន្តរជាតិធ្វើយ៉ាងណាអាចដាក់ទណ្ឌកម្មលើបុគ្គលនេះបានបាទកាលពីដើមខែតុលានេះមានខ្សែអាចសម្លេងមួយដែលមានរយៈពេលជាង1នាទីបានបែកធ្លាយនឹងត្រូវបណ្ដាញសង្គម Facebook ចែកចាយព្រួងព្រាតដែលគេសង្ស័យថាជាសម្លេងរបស់អ្នកនាំពាក្យក្រសួងការងារលោកហេងសួរនិយាយអំពីផែនការរៀបចំជួលក្រុមជនពាលឲ្យបង្កអំពើហិង្សានិងបង្កើតជាព្រឹត្តិការណ៍គ្រោះថ្នាក់ចរាចរណ៍ជាដើមដើម្បីធ្វើបាបក្រុមប្រឆាំងនៅក្រៅប្រទេសនិងនៅក្នុងប្រទេសកម្ពុជាលោកហៃវ៉ាន់ណាក៏បានរាយការណ៍ទៅអ្នកស្រីរូណាស្មីតអំពីស្ថានភាពអាក្រក់នៃសិទ្ធិមនុស្សនៅកម្ពុជានិងការយាយីពលរដ្ឋខ្មែរនៅក្រៅប្រទេសដោយមន្ត្រីនៃរបបក្រុងភ្នំពេញបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយលោកហៃវ៉ាន់ណាពីប្រទេសជប៉ុនជុំវិញបញ្ហានេះតាមប្រព័ន្ធវីដេអូ Skype សូមជម្រាបសួរលោកហៃវ៉ាន់ណាបាទបាទសូមជម្រាបសួរលោកពូចិនញ៉ាត់បាទបាទម៉ោងប្រហែលហើយម៉ោងនេះនៅឯប្រទេសជប៉ុនលឿនជាងខ្មែរ2ផងលោកពូម៉ោង 10:48 បាទមិនយប់ជ្រៅពេកទេអញ្ចឹងវណ្ណាមុននឹងខ្ញុំទៅចែកអំពីរឿងលិខិតចំហរបស់វណ្ណាផ្ញើទៅអ្នកស្រីរូណាស្មីតនេះខ្ញុំហាបើសិនជាខ្ញុំមិនច្រឡំទេលោកហេងសួរធ្លាប់រៀននៅឯប្រទេសជប៉ុននឹងដែរហើយវណ្ណាក៏ធ្លាប់មានប្រស័យតាក់ទងអីជួបសន្តានាអីជាមួយគាត់ខ្លះដែរទេពេលដែលគាត់នៅប្រទេសជប៉ុននោះបាទជាការពិតណាស់គាត់គឺជាអតីតប្រធានសមាគមនិស្សិតនៅក្នុងប្រទេសជប៉ុនចំនួនតាំងតែពីខ្ញុំមិនទាន់មកដល់ប្រទេសជប៉ុនម្ល៉េះបាទហើយគាត់បានត្រឡប់ទៅវិញក្នុងឆ្នាំណាហ្នឹងក៏ខ្ញុំអត់ដឹងប្រកបដែរគាត់ថាគាត់គឺជាសិស្សច្បងយើងម្នាក់យើងមានការប្រស្រ័យតាក់ទងរវាងសិស្សច្បងនិងសិស្សប្អូនបាទហើយនៅកំឡុងពេលដែលគាត់ក្លាយទៅជាមន្ត្រីរាជការនៅក្នុងក្រសួងការងារហ្នឹងនៅពេលដែលគាត់មកប្រទេសជប៉ុនគាត់តែងតែហៅសិស្សប្អូនរបស់គាត់ហ្នឹងទៅញ៉ាំអាហារអញ្ចឹងខ្ញុំធ្លាប់ទៅញ៉ាំអាហារជាមួយគាត់2ដងនៅក្នុងប្រទេសជប៉ុនហើយទាំងលើកទី1លើកទី2គឺគាត់តែងតែប៉ាវយើងជារៀងរាល់ដងបាទហើយនៅឆ្នាំ2014ខ្ញុំបានទៅចូលរួមកម្មវិធីមួយនៅក្នុងទីក្រុងភ្នំពេញហើយខ្ញុំក៏បានញ៉ាំអាហារជាមួយគាត់នៅក្នុងទីក្រុងភ្នំពេញម្ដងដែរហើយចុងក្រោយបំផុតគឺនៅចុងខែមេសាគឺកូនប្រុសលោកហ៊ុនសែនបានអញ្ជើញមកក្នុងប្រទេសជប៉ុនហើយគាត់ចង់ហៅខ្ញុំឲ្យទៅជួបប៉ុន្តែខ្ញុំបានបដិសេធពីព្រោះខ្ញុំគិតឃើញថាការទៅជួបក្រុមជនដឹកការវាអត់មានផលចំណេញសម្រាប់យើងទេពីព្រោះជនដឹកការគេមិនដែលគិតពីការស្ដាប់មតិយោបល់របស់ជនណាមួយក្រៅពីក្រុមគេគ្នាគេនោះទេបាទដូច្នេះគឺខ្ញុំអត់បានទៅជួបទេពេលនោះបាទបាទនៅពេលដែលលោកវណ្ណាជួបជាមួយលោកលឹកហេងសួរធ្លាប់បានទៅចែកស្ដាប់សម្ដីគាត់ផ្ទាល់តើសម្ដីគាត់ផ្ទាល់ហើយនឹងសម្លេងដែលបែកធ្លាយនោះវណ្ណាគិតថាជាសម្លេងរបស់លោកហេងសួរទេខ្ញុំគិតថាសម្លេងនេះគឺជាសម្លេងគាត់ពិតពីព្រោះយើងស្ដាប់ទៅសម្លេងគាត់មួយចំនួនទៀតនៅក្នុងសារព័ត៌មានអន្តរជាតិក៏ដោយសារព័ត៌មាននៅក្នុងស្រុកគឺសុទ្ធសឹងតែស្រដៀងហើយខ្ញុំក៏ធ្លាប់ស្ដាប់សម្លេងគាត់អញ្ចឹងសម្លេងហ្នឹងគ្មានសម្លេងណាក្រៅពីសម្លេងគាត់ទេក្នុងការសន្និដ្ឋានរបស់មហាជនបាទប៉ុន្តែគាត់អ្វីដែលពេលដែលខ្ញុំស្គាល់គាត់ហ្នឹងគឺគាត់គឺជាមនុស្សមួយមានភាពថ្លៃថ្នូរជាមនុស្សចេះដឹងអីអញ្ចឹងបាទប៉ុន្តែខ្ញុំមិនដឹងថានៅក្នុងកំឡុងពេលដែលគាត់ធ្វើការជាមួយរបបផ្ដាច់ការហ្នឹងឧត្តមគតិរបស់គាត់មិនដឹងជាបាត់ទៅណាខ្ញុំក៏មិនដឹងដែរហើយខ្ញុំពិតជាមានការសោកស្ដាយហើយមានអារម្មណ៍មួយថាមិនគួរណាបញ្ញវន្តខ្មែរមួយរូបក្លាយទៅជាមនុស្សបែបនេះសោះខ្ញុំមិននឹកស្មានដល់ហើយខ្ញុំបាទនៅតែមិនគួរជឿថាបញ្ញវន្តខ្មែរមួយរូបក្លាយទៅជាមនុស្ស
ប្រៃផ្សាយបែបនេះខ្ញុំមិនគួរជឿប៉ុន្តែអ្វីដែលខ្ញុំបានរៀបរាប់ហ្នឹងគឺថាសំឡេងហ្នឹងគ្មានសំឡេងណាក្រៅពីសំឡេងគាត់ទេដោយដោយមហាជនគាត់បានសង្ស័យអញ្ចឹងអញ្ចឹងគឺអ្វីដែលខ្ញុំចង់បានហ្នឹងគឺថាចង់ឲ្យមានការធ្វើកសោវិច័យណាមួយដើម្បីបញ្ជាក់ឲ្យឃើញថាសំឡេងហ្នឹងពិតជាសំឡេងគាត់មែនដោយកុំឲ្យយើងចេះតែសន្និដ្ឋានដោយមិនមានបែបវិទ្យាសាស្ត្របាទបាទលោកវណ្ណានៅពេលដែលវណ្ណាជួបជាមួយនឹងលោកហេងសួរប្រមាណដងនេះទាំងនៅតូក្យូទាំងនៅប្រទេសជប៉ុនទាំងនៅប្រទេសកម្ពុជាហើយថ្មីថ្មីនេះថាលោកហេងសួរព្យាយាមតាក់ទងឲ្យវណ្ណាជួបជាមួយនឹងលោកហ៊ុនម៉ាណែតអីផងតើការជួបញ៉ាំបាយទៅជែកគ្នានេះតើមានការបញ្ចុះបញ្ចូលអីបែបណាដើម្បីអូសទាញវណ្ណាដើម្បីឲ្យលះបង់គណៈបកសង្គ្រោះជាតិចូលទៅជាមួយគណៈបកប្រជាជនកម្ពុជាទេពីមុនមកគាត់មិនដល់មិនមិនតាន់ខ្លាយទៅជាមនុស្សបែបនេះអញ្ចឹងអត់ដែលមានឱកាសនិយាយពាក់ព័ន្ធទៅលើរឿងហ្នឹងទេប៉ុន្តែចម្លែកមានមន្ត្រីម្នាក់ដែលក្រោមអាវ៉ាត់របស់គាត់ហ្នឹងបានមកធ្វើការអមជាមួយនឹងទូតហើយខ្ញុំបានញ៉ាំអាហារជាមួយគាត់ពីរដងដែរក្នុងទីក្រុងតូក្យូហ្នឹងហើយលើកទី1ក៏គាត់នៅតែនិយាយថាវាមិនអាចមានការផ្លាស់ប្ដូរទេបើចង់ជួយជាតិកុំឲ្យហួសពេលអញ្ចឹងគួរតែចូលជួយជាតិនៅក្នុងកលតិសៈហ្នឹងតែម្ដងទៅហ្នឹងលើកទី1ហើយលើកទី2ដែលមុនកូនប្រុសលោកខុនសែនមកហ្នឹងខ្ញុំទៅញ៉ាំអាហារមួយគាត់ហើយគាត់និយាយពាក្យដដែលដដែលហ្នឹងហើយដល់ពេលដល់ថ្ងៃទី27ខែមេសាហ្នឹងគឺមុនហ្នឹងគឺគេបានតាក់ទងមកខ្ញុំថាគេចង់ជួបខ្ញុំអញ្ចឹងហើយខ្ញុំគិតថាប៉ះសិនបើគេហៅខ្ញុំទៅជួបវាមានតែ3ចំណុចទេចំណុចទី1គឺគេចង់បញ្ចុះបញ្ចោយើងអញ្ចឹងហើយចំណុចទី2គេចង់ទិញទឹកចិត្តយើងហើយចំណុចទី3គឺគេចង់ធ្វើយ៉ាងណាបំបែកបំបាក់សាមគ្គីភាពរវាងខ្មែរអ្នកស្នេហាជាតិនៅក្នុងប្រទេសជប៉ុនតែម្ដងដូច្នេះបាយទៅលើ3ចំណុចហ្នឹងខ្ញុំបានបដិសេធបានទៅជួបគាត់ទេបាទបាទលោកវណ្ណាវណ្ណាប្រហែលជាជ្រាបហើយនៅឯប្រទេសអូស្ត្រាលីមានចលនាប្រព័ន្ធផ្សព្វផ្សាយរបស់ប្រទេសអូស្ត្រាលីនឹងបានផ្សព្វផ្សាយច្រើនណាស់អំពីការដែលមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាទៅអូសទាញនិស្សិតទៅគម្រាមកំហែងប្រជាពលរដ្ឋខ្មែរនៅឯនាយសមុទ្រនៅប្រទេសអូស្ត្រាលីនឹងរហូតដល់មានសវនាការរបស់គណៈកម្មការសិទ្ធិមនុស្សភាពអូស្ត្រាលីនឹងហៅរដ្ឋមន្ត្រីការបរទេសប្រទេសអូស្ត្រាលីមកសួរនាំថាតើចាត់វិធានការបែបណាដែរជាមួយនឹងរដ្ឋាភិបាលក្រុងភ្នំពេញអីជាដើមរហូតដល់អ្នកស្រីរដ្ឋមន្ត្រីការបរទេសថ្មីនៃប្រទេសអូស្ត្រាលីនឹងឆ្លើយយ៉ាងដាច់ណាត់ថាអ្នកស្រីនឹងមិនអត់ឱនឲ្យជាដាច់ខាតចំពោះការដែលគណៈបកប្រជាជនកម្ពុជាបញ្ជូនមន្ត្រីមកអូសទាញមកធ្វើចលនាមកបំបែកបំបាក់សហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីនេះតាក់ទងនឹងរឿងនេះតើនៅឯប្រទេសជប៉ុនឯនោះវិញក្រៅតែវិតវណ្ណាសរសេរលិខិតជំហរទៅអ្នកស្រីរូណាស្មីតអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិនឹងតើមានប្តឹងផ្ដាល់ទៅរដ្ឋាភិបាលនៃប្រទេសជប៉ុនដើម្បីឲ្យចាត់វិធានការដែរទេចំពោះការគំរាមកំហែងដល់ប្រជាពលរដ្ឋខ្មែរនៅប្រទេសជប៉ុនបែបនេះបាទយើងមានគម្រោងក្នុងការប្តឹងទៅស្ថាប័នមួយចំនួននៅក្នុងប្រទេសជប៉ុនប៉ុន្តែយើងកំពុងតែធ្វើពាក់ព័ន្ធទៅនឹងឯកសារមួយចំនួនដូច្នេះយើងអត់ទាន់បានរាយការណ៍ទេប៉ុន្តែដំបូងបំផុតហ្នឹងគឺសម័យខ្លួនគាត់បានទៅផ្ដល់ដំណឹងជូនប៉ូលីសនៅជិតផ្ទះគាត់ហើយខាងខ្ញុំនេះក៏បានផ្ដល់ព័ត៌មានហ្នឹងទៅប៉ូលីសដែលខ្ញុំស្គាល់បាទដែលជាប៉ូលីសពាក់អាវស៊ីវិលធម្មតាហ្នឹងគឺឲ្យតែមានព័ត៌មានអីគឺគាត់តែងតែតាក់ទងមកខ្ញុំហើយព័ត៌មានអីពាក់ព័ន្ធពីខ្មែរដូចជារឿងហ្នឹងអញ្ចឹងគឺខ្ញុំតែងតែផ្ដល់ព័ត៌មានជូនគាត់បាទបាទហើយចំពោះរដ្ឋាភិបាលគឺយើងគ្រប់ធ្វើប៉ុន្តែដោយសារខ្ញុំមកមានយកក្នុងការងារផងហើយអញ្ចឹងទៅគឺយើងបញ្ចប់ឯកសារអីស្រួលបួលអស់យើងនឹងចាប់ផ្ដើមធ្វើទៅតាមលទ្ធភាពនិងសមត្ថភាពដែលយើងអាចធ្វើបានដើម្បីរីកាទៅរដ្ឋាភិបាលជប៉ុនបាទបាទមានរឿងរ៉ាវច្រើនណាស់ដែលតាក់ទងនឹងការគំរាមកំហែងពលរដ្ឋខ្មែរនៅក្រៅប្រទេសដែលមិនចំណុះរបបលោកហ៊ុនសែនមិនចំណុះនឹងគណៈបកប្រជាជនកម្ពុជានេះសម្ដីរបស់លោកហុងលីមដែលយើងសម្ភាសក្នុងការផ្សាយរបស់ VTV អាស៊ីត្រីមុននេះបន្តិចហ្នឹងលោកបានលើកឡើងថានិស្សិតពីដំបូងឡើយមកមុនការមកគម្រាមកំហែងមុនការមកបញ្ចុះបញ្ចូលនឹងនិស្សិតសកម្មណាក្នុងការងារសហគមន៍ខ្មែរមកជួយធ្វើនេះមកជួយធ្វើនោះអីជាដើមនៅពេលដែលមានការចូលទៅអូសទាញចូលទៅបំបែកបំបាក់នឹងគឺសហគមន៍ខ្មែរចាប់ផ្ដើមបែកបាក់នៅក្រៅប្រទេសចុះករណីនៅប្រទេសជប៉ុនវិញមានស្ថានភាពបែបណាដែរចំពោះការមកអុកឡុករៅឆានពីសំណាក់មន្ត្រីគណៈបកប្រជាជនកម្ពុជាបាទបាទនៅក្នុងប្រទេសជប៉ុន
ចែកជា3ស្រទាប់បាទខ្ញុំមិនចង់ចែកទេខ្ញុំគិតថាខ្មែរតែមួយទេប៉ុន្តែជាអកុសលគឺខាងអនិកជនខ្មែរមាន2ក្រុមគឺអនិកជនអ្នកដែលគាត់ជឿឆ្អាពីប្រទេសជាតិគឺគាត់មិននិយមជាមួយនឹងរដ្ឋាភិបាលផ្ដាច់ការបច្ចុប្បន្នទេប៉ុន្តែដោយឡែកចំពោះជនមួយក្រុមតូចដែលបានផលចំណេញពីរបបលោកហ៊ុនសែនហ្នឹងគេតែងតែមានទំនោរទៅខាងរដ្ឋាភិបាលអញ្ចឹងទៅហើយមួយសន្ទប់ទៀតហ្នឹងគឺថាពលករខាងពលករគឺគ្មានពលកររូបណាដែលគេស្រឡាញ់រដ្ឋាភិបាលបច្ចុប្បន្នដូច្នេះគេតែងតែมันមានទំនោរទៅខាងរដ្ឋាភិបាលហើយតែងតែមានការប្រឆាំងឬក៏ការរិះគន់ដើម្បីស្ថាបនាអីអញ្ចឹងទៅហើយម្យ៉ាងទៀតចំពោះនិស្សិតវិញឬដោយសារគាត់អត់មានជំរើសដូច្នេះគឺគាត់ទាមទារត្រូវតែស្ថិតនៅជាមួយរដ្ឋាភិបាលជានិច្ចកាលបាទបាទងារមកលិខិតចំហរបស់លោកហៃវណ្ណាជូអ្នកស្រីរ៉ូណាស្មីតវិញមកដល់ពេលនេះដឹងថាគាត់បានទទួលឬនៅហើយនឹងមានការតាមដានបន្ថែមទៀតបែបណាដែរបាទបាទបើតាមជំនួយការរបស់គាត់ហ្នឹងគឺគាត់បានផ្ញើលិខិតហ្នឹងឲ្យទៅអ្នកស្រីរ៉ូណាស្មីតហើយប៉ុន្តែដោយសារគាត់កំពុងតែមានការមមាញឹកក្នុងការធ្វើកិច្ចការនៅក្នុងប្រទេសកម្ពុជាកម្រិតនៃការតាមដានរបស់គាត់កម្រិតណាហ្នឹងគឺយើងអត់ទាន់បានទទួលបានទេបាទបាទអរគុណលោកវណ្ណាដែលបានចូលរួមក្នុងការផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីនារីត្រីនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាតែត្រឹមនេះសិនបាទបាទសូមជម្រាបលាបាទលោកនាងជាទីមេត្រីពលរដ្ឋជាង40គ្រួសាររងគ្រោះដោយសារក្រុមហ៊ុនទំនប់វារីអកិសនីសេសានក្រោម2ទទូចឲ្យអាជ្ញាធរអន្តរាគមឲ្យក្រុមហ៊ុនពន្លឿនផ្ដាល់សំណងដីកសិកម្មនិងដីលំនៅឋានឲ្យពួកគាត់មានលទ្ធភាពធ្វើកសិកម្មហើយនឹងរស់នៅតទៅទៀតពួកគេអះអាងថាមេឃុំស្រែក៏ទើបតែតែងតាំងថ្មីមានចេតនារើសអើងនិន្នាការនយោបាយក្នុងការដោះស្រាយសំណងជូនពលរដ្ឋដែលរងគ្រោះដោយសារទំនប់វារីអគ្គិសនីសេសានក្រោម2អតីតមេឃុំស្រែក៏ជាប់ឆ្នោតលោកសៀកមេគង្គដែលរបបលោកហ៊ុនសែនដកចេញពីតំណែងឲ្យដឹងនៅថ្ងៃទី1វិច្ឆិកាថាបើអាជ្ញាធរមូលដ្ឋាននៅតែរើសអើងនិន្នាការនយោបាយបញ្ហាប្រឈមច្រើននឹងមិនអាចដោះស្រាយបានជោគជ័យនោះឡើយនឹងធ្វើឲ្យពលរដ្ឋកាន់តែលំបាកទាំងជីវភាពរស់នៅនិងបំណិនជីវិតលោកសៀកមេគង្គពលរដ្ឋលោកសៀកមេគង្គថាពលរដ្ឋជាង40គ្រួសារទាំងនោះទន្ទឹងរង់ចាំក្រុមហ៊ុនផ្ដាល់សំណងដីកសិកម្ម1គ្រួសារ2ហិកតានិងដីលំនៅឋានក្បាល20ម៉ែត្របណ្ដោយ50ម៉ែត្រអស់រយៈពេល3ឆ្នាំមកហើយមកទល់នឹងពេលនេះចំណែកលំនៅឋាននិងដីស្រែគេដូនតារបស់លោកត្រូវក្រុមហ៊ុនបិទទ្វារទឹកពន្លិចអស់រយៈពេល1ឆ្នាំមកហើយអាស៊ីសេរីបានព្យាយាមតាក់ទងមេឃុំស្រែគោថ្មីលោកហ្វឿនជឿននិងតំណាងក្រុមហ៊ុនទំនប់អេវីរីអគ្គិសនីសេសានក្រោម2លោកអ៊ូរស្មីសំទោសលោកអ៊ូរស្មីតែទូរស័ព្ទហៅចូលច្រើនដងគ្មានអ្នកទទួលនៅថ្ងៃទី1ខែវិច្ឆិកានេះបាទតាក់ទិននឹងរឿងចំនួនដីធ្លីរ៉ាំរ៉ៃម្ដងវិញចៅក្រមនៃសាលាដំបងរាជធានីភ្នំពេញបានសម្រេចលើកពេលសវនាការឬស្ត្រី3រូបដែលមានចំនួនដីធ្លីនៅតំបន់បឹងកក់និងបរិយាកិឡាតាមសំណើរបស់មេធាវីកាពីចុងចោតពលរដ្ឋមានចំនួនដីធ្លីនៅសមាគមបរិយាកិឡាអ្នកស្រីភោគសុភិនឲ្យដឹងថាមេធាវីកាពីក្តីអ្នកទាំង3នាក់បានស្នើសុំឲ្យលើកពេលសវនាការដោយសារតែមេធាវីមិនទាន់បានសិក្សាច្បាស់លើករណីនេះពលរដ្ឋរងបណ្ដឹងពីអ្នកស្រីសុយសុផានមាន3រូបក្នុងសហគមន៍បរិយាកិឡានិងបង្កក់គឺអ្នកស្រីភោគសុភិនកញ្ញាអឹមស្រីទូចនិងអ្នកស្រីសៀណារ៉េតស្ត្រីមានចំនួនដីធ្លីទាំង3រូបត្រូវបានម្ចាស់ក្រុមហ៊ុនផានអ៊ីមិចគឺអ្នកស្រីសុយសុផានដាក់ពាក្យប្តឹងទៅតុលាការពីបទគំរាមកំហែងដោយមានបញ្ជាឲ្យបំពេញលក្ខខណ្ឌអ្វីមួយនិងបំភ្លេចបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃអ្នកការពារសិទ្ធិមនុស្សហៅការប្តឹងក្រុមស្ត្រីមានចំនួនដីធ្លីទៅតុលាការដោយសារតែការតវ៉ាទាមទាររោគដំណោះស្រាយជារូបភាពនៃការគំរាមកំហែងអ្នកមានចំនួនដីធ្លីដោយប្រើប្រាស់ផ្លូវតុលាការបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីត្រីសួស្តី